ជាង10ឆ្នាំមុនយើងមានអតិថិជនប្រហែលជាអគិសនីទាំងប្រព័ន្ធអគិសនីកម្ពុជារបស់រដ្ឋផងទាំងប្រព័ន្ធសេវាអេកូអេកជនផងមានមិនដល់20ម៉ឺនស៊ូបុលឯងឥឡូវគាត់ថាការតផ្ទះចូលប្រជាក្នុងផ្ទះប្រជាពលរដ្ឋជាង7មលានកន្លះនៃគ្រួសារក្នុងផ្ទះចំនួនភូមិឥឡូវយើងមាន10000ជាងកាលពីឆ្នាំជាង10ឆ្នាំមុនប្រហែលជា2000ភូមិទៀតដែលមានអាជ្ញាប័ណ្ណតភ្លើងចាយចាយឥឡូវនេះអាជ្ញាធរអគិសនីកម្ពុជាបានផ្ដល់អាជ្ញាប័ណ្ណដើម្បីឲ្យការផ្គត់ផ្គង់មានភាពទូលាយហ្នឹងឡើងដល់12000ភូមិរួចទៅហើយដែលបានទទួលអាជ្ញាប័ណ្ណដើម្បីផ្គត់ផ្គង់អគិសនីហើយនិយាយពីការផ្គត់ផ្គង់ជាង10ឆ្នាំមុននេះការមុនយើងមាន10ឆ្នាំមុនយើងមានតែ130ផ្លៃមេហ្គាវ៉ាត់ឯងឥឡូវនេះយើងឡើងដល់8900មេហ្គាវ៉ាត់នៃការផ្គត់ផ្គង់ជាក់ស្ដែងអនុភាពដំឡើងរបស់យើងមាន1000ជាងមេហ្គាវ៉ាត់ទៅហើយដូច្នេះវាឡើង8ដងជាងទៅហើយដូច្នេះការឡើងទៅនេះវាការឆ្លប់មកចាយឃើញថាគោលយុទ្ធសាស្ត្ររដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចហ៊ុនសែននឹងមានការកំណត់ផែនទីដើរក្នុងវិស័យថាមពលវាត្រូវដែរទីឆ្នាំ1979ក្រោយថ្ងៃរំដោះ7មករាគឺមជ្ឈបាយផលិតកម្មស្អីស្អីនេះគឺត្រូវបានទុកចោលបំភ្លេចបំផ្លាញស្ទើរតែគ្មានសល់ទេដូច្នេះរដ្ឋសម័យនោះគឺបានប្រម៉ែប្រមូលអ្នកបច្ចេកទេសមន្ត្រីចាស់របស់គិសនីកម្ពុជាពីមុនក៏ដូចជាអ្នកដែលមានសញ្ញាបត្រឬក៏មានចំណេះដឹងតិចតួចប្រមូលមកដើម្បីរៀបចំស្ដាររោងចក្រគឺរោងចក្រគិសនីហើយរោងចក្រឯនឹងខ្សែបណ្ដាញចែកចាយដើម្បីដោះស្រាយបញ្ហាបំភ្លឺឲ្យទីក្រុងឬសង្គមនេះពេលនោះក្រោយពីសង្គ្រាមយើងបានធ្វើការអភិវឌ្ឍមករីកចម្រើនបានមកជំនាញធំប៉ុន្តែស្ថានភាព2008នៅលំបាកច្រើនដោយសារថាខ្វះភ្លើងអគ្គិសនីកម្ពុជាជាអង្គភាពអាជីវកម្មធំរបស់រដ្ឋហ្នឹងគឺកំពុងតែប្រឈមនឹងការខាតបង់ផ្នែកអាជីវកម្មដែលមកពីប្រភពវាថ្លៃហើយការលក់ចេញទៅវិញវាមិនសូវបានថ្លៃអញ្ចឹងនេះជាបញ្ហាសំខាន់មួយដែលធ្វើឲ្យអគ្គិសនីកម្ពុជាមានបញ្ហារ៉ាញ់ទុធំមានន័យថាក្រុមហ៊ុនលក់ប្រេងឲ្យអ៊ីនធឺណិតអគ្គិសនីកម្ពុជាសឹងតែគម្រាមកាត់ប្រេងឈប់គត់គងអតិថិជនឲ្យមានលុយបង់ឲ្យគេនេះជាបញ្ហាមួយធំហើយបញ្ហាបាត់បង់បញ្ហាគ្រប់គ្រងទូទៅក៏នៅមានការប្រឈមច្រើនដែលយើងត្រូវការកែហើយបើនិយាយពីធនធានមនុស្សវិញវិស្វករមានតែប្រមាណអ្នកហើយកម្មករជំនាញកម្មករអីហ្នឹងគឺមានចាប់ផ្ដើមពី86 87នៅពេលដែលសហភាពសូវៀតនិស្សិតដែលទៅរៀនហ្នឹងត្រឡប់មកវិញហ្នឹងគឺចាប់ផ្ដើមមានក្រៅពីនោះអត់មានទេសូមថ្លែងអំណរគុណដោយស្មោះចំពោះការលះបង់របស់បងរៀមច្បងដែលក្រោយពីថ្ងៃរំដោះ7មករាឆ្នាំ1979ដែលប្រទេសកម្ពុជាគឺបាត់ឯកតេសុទ្ធពេលនោះអត់គិតពីប្រាក់ខែពេលនោះអត់គិតពីភាពសំណុករបស់ខ្លួនបានលះបង់ច្រើនណាស់ពុះពៀរច្រើនណាស់ក្នុងការផ្ដល់ក្នុងការស្ដារមួយស្ដារហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីមួយឲ្យមានមូលដ្ឋានគ្រឹះជាបឋមឲ្យយើងខ្ញុំជាមនុស្សជំនាន់ក្រោយអាចទៅចាប់យកមូលដ្ឋានគ្រឹះបឋមហ្នឹងយកមកកសាងអគិសនីមានវត្តមាននៅប្រទេសកម្ពុជាតាំងពីឆ្នាំ1906នៅមុនខែតុលាឆ្នាំ1958ធម្មពលអគិសនីនិងការប្រើប្រាស់សម្រាប់បំភ្លឺផ្សេងៗនៅប្រទេសកម្ពុជាត្រូវបានផ្គត់ផ្គង់ដោយក្រុមហ៊ុនឯកជនចំនួន3មានក្រុមហ៊ុនតឹងនិងអគិសនីហៅកាត់ថា CEE សហព័ន្ធអគិសនីឥណ្ឌូចិនហៅកាត់ថា UNEDI ក្រុមហ៊ុនអគិសនីបារាំងខ្មែរហៅកាត់ថាCFKE ក្រុមហ៊ុនតឹងនិងអគិសនី CEE បានបម្រើសេវាអគិសនីយ៉ាងធំនៅតំបន់ទីក្រុងភ្នំពេញសហព័ន្ធអគិសនីឥណ្ឌូចិន
ONEDI ទទួលខុសត្រូវគ្រប់បណ្ដាខេត្តផ្សេងៗទាំងអស់លើកលែងតែខេត្តបាត់ដំបងដែលត្រូវបានផ្គត់ផ្គង់អគ្គិសនីដោយក្រុមហ៊ុនអគ្គិសនីបារាំងខ្មែរ CFKE យើងចូលមកស្ដារវិញហ្នឹងគឺយើងក៏នៅសល់ដែលបសល់នៅក្នុងឃ្លាំងអីហ្នឹងគឺមានគ្រឿងបន្លាស់ខ្លះខ្លះអញ្ចឹងយើងធ្វើតាមលទ្ធភាពច្នៃប្រឌិតទៅហើយកម្មករយើងហ្នឹងគឺថាយើងប្រមូលបានមកគឺថាបាត់ខ្លះច្រើនហ្នឹងគឺថាយើងខិតខំទៅព្រោះខ្លះក៏ចូលមកគ្មានជំនាញឯងយើងខំបង្រៀនអ្នកដែលអត់ចេះហ្នឹងទៅព្រោះវាបាត់កម្មករជំនាញច្រើនណាស់ហើយខាងជីវភាពហ្នឹងក៏វាខ្វះខាតដែរសម្លៀកបំពាក់អីក៏វាខ្វះខាតដែរចាប់ពីតំបន់យោងតាមក្រឹត្យលេខ665 NS ចុះថ្ងៃទី10ខែតុលាឆ្នាំ1958ក្រុមហ៊ុនចំនួន2គឺក្រុមហ៊ុនទឹកនិងអគ្គិសនី CEE និងសហព័ន្ធអគ្គិសនីឥណ្ឌូចិន ONEDI បានដាក់បញ្ចូលគ្នាដោយដាក់ឈ្មោះថាអគ្គិសនីកម្ពុជាក្នុងពេលនោះផលិតផលអគ្គិសនីទូទាំងប្រទេសមានអនុភាពប្រហែល30មេហ្គាវ៉ាន់ដែលអនុភាពផលិតរបស់អគ្គិសនីកម្ពុជាមានតិចជាង 50% នៃអនុភាពផលិតទាំងអស់អំឡុងឆ្នាំ1970ដល់ឆ្នាំ1979វិស័យអគ្គិសនីបានឆ្លងកាត់ព្រឹត្តិការណ៍ចំនួន2ដែលទទួលរងគ្រោះថ្នាក់ដោយសារសង្គ្រាមស៊ីវិលពីឆ្នាំ1970ដល់ឆ្នាំ1975និងការសម្លាប់រង្គាលនិងបំផ្លិចបំផ្លាញដល់ឫសគល់ជាប្រវត្តិសាស្ត្រក្នុងកំឡុងរបបខ្មែរក្រហមពីឆ្នាំ1975ដល់ឆ្នាំ1979អំឡុងពេលនោះមធ្យោបាយនៃការផលិតការបញ្ជូននិងការចែកចាយគ្រប់ប្រភេទទាំងអស់ត្រូវបានបំផ្លាញមិនត្រឹមតែនៅទីក្រុងភ្នំពេញទេប៉ុន្តែថែមទាំងនៅតំបន់ការងារវាពិបាកមែននៅអគ្គិសនីនេះមានន័យថាពេលនោះគឺសំខាន់ផ្នែកគណនីហ្នឹងគឺអត់ទាន់មានឯកសារឲ្យត្រឹមត្រូវទេអញ្ចឹងខ្ញុំមកហ្នឹងគឺខ្ញុំបានមករៀបចំជាឯកសារចងក្រងជាឯកសារដើម្បីធ្វើការងារផ្នែកលុយកាក់ហ្នឹងនៃគណនីហិរញ្ញវត្ថុហ្នឹងធ្វើម៉េចឲ្យដំណើរការបានល្អមានន័យថាគ្រប់គ្រងទ្រព្យសម្បត្តិរបស់អគ្គិសនីកម្ពុជាក៏ដូចជាលុយកាក់របស់អគ្គិសនីកម្ពុជាដែលពេលនោះយើងកំពុងតែក្រផងអញ្ចឹងយើងធ្វើម៉េចយើងក្រហើយកុំឲ្យវាបាត់បង់ទៅទៀតនៅឆ្នាំ1979អគ្គិសនីកម្ពុជាត្រូវបានបង្កើតឡើងវិញដោយរចនាសម្ព័ន្ធរដ្ឋបាលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងឧស្សាហកម្មនៅឆ្នាំ1991អគ្គិសនីកម្ពុជាត្រូវបានផ្ទេរឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់សាលាក្រុងភ្នំពេញដោយដាក់ឈ្មោះថាអគ្គិសនីភ្នំពេញហើយមានភារកិច្ចក្នុងការគ្រប់គ្រងអគ្គិសនីនៅក្រុងភ្នំពេញទន្ទឹមនឹងនោះការផ្គត់ផ្គង់អគ្គិសនីនៅតាមបណ្ដាខេត្តទាំងអស់ត្រូវបានគ្រប់គ្រងដោយមន្ត្រីឧស្សាហកម្មខេត្តអគ្គិសនីកម្ពុជាជាក្រុមហ៊ុនដែលនៅក្រោមការគ្រប់គ្រងរបស់រដ្ឋមន្ត្រី2រដ្ឋមន្ត្រីរាជវត្ថុសេដ្ឋកិច្ចវត្ថុនិងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរាជធានីពលចាស់ឥឡូវរដ្ឋមន្ត្រីរាជធានីពលថ្មីហើយវានៅក្រោមការចងអល់ទឹះរបស់ប្រមុខរដ្ឋាភិបាលគឺសម្ដេចហ៊ុនសែនតាមការបញ្ញាចិត្តរបស់សម្ដេចហ៊ុនសែនគឺគាត់ចង់ឃើញឲ្យយើងធ្វើម៉េចអត្ថភាពដើម្បីបន្តសកម្មភាពអភិវឌ្ឍន៍តទៅទៀតក្នុងន័យទី1បង្កើនវិសាលភាពផ្គត់ផ្គង់ឲ្យកាន់តែទូលាយឈានទៅឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់មានភ្លើងប្រើប្រាស់គ្រប់ពេលថ្ងៃក្រោយ
ខំឲ្យលឿនអស់លទ្ធភាពទី2នៅពេលដែលបងប្អូនបានភ្លើងប្រើប្រាស់ហើយសម្ដេចលោកចង់ឃើញយ៉ាងមួយទៀតចង់ឃើញថាការគ្រប់គ្រងភ្លើងវាមិនចប់នៅតែការភ្ជាប់ទៅឲ្យទេទៅខិតខំកែលម្អនិងបន្ថែមការវិនិយោគដើម្បីធានាស្ថិរភាពនៃការគ្រប់គ្រងកុំឲ្យវាដាច់សម័យកាលពីឆ្នាំ79ដល់ឆ្នាំ92 93ហ្នឹងគឺជាសម័យកាលមួយដែលយើងគិតថាការបង្កើតការគ្រប់គ្រងអគ្គិសនីឡើងវិញហើយសម័យកាលហ្នឹងគឺជាសម័យកាលពិបាកបំផុតហេតុអីបានពិបាកទី1ប្រទេសយើងក្រោយថ្ងៃរំដោះមកមានសង្គ្រាមស៊ីវិលក្នុងស្រុកផងហើយនៅក្រៅស្រុកគេហ៊ុំព័ទ្ធសេដ្ឋកិច្ចផងអញ្ចឹងអ្វីដែលយើងមានក្នុងវិស័យអគ្គិសនីអ្វីដែលយើងមានតែហេតុរចនាសម្ព័ន្ធដែលសល់ពីសម័យសង្គ្រាមអាណាដែលគេអត់បំភ្លេចបំផ្លាញនៅសល់ហើយនឹងជំនួយតិចតួចពីសហភាពសូវៀតហើយនឹងពីនៅឆ្នាំ1993អគ្គិសនីភ្នំពេញត្រូវបានផ្ទេរឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងធម្មពលនិងរ៉ែដោយបដូរឈ្មោះជាថ្មីទៅជាអគ្គិសនីកម្ពុជាវិញក្រោយពីការបោះឆ្នោតជាសកលនៅឆ្នាំ1993អគ្គិសនីកម្ពុជាត្រូវបានធ្វើកំណែទម្រង់ឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលហើយទទួលខុសត្រូវសម្រាប់ការផ្គត់ផ្គង់ធម្មពលអគ្គិសនីនៅទីក្រុងភ្នំពេញតាមព្រះរាជក្រឹត្យលេខចុះសរកត03-9610ចុះថ្ងៃទី9ខែមិនិនាឆ្នាំ1996ស្ដីពីការបង្កើតអគ្គិសនីកម្ពុជាជាក្រុមហ៊ុនទទួលខុសត្រូវមានកំណត់មួយរបស់រដ្ឋដែលមានភារកិច្ចក្នុងការផលិតបញ្ជូននិងចែកចាយធម្មពលអគ្គិសនីរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយអភិវឌ្ឍវិស័យធម្មពលអគ្គិសនីក្នុងទិសដៅធ្វើយ៉ាងណាផ្ដល់នូវការផ្គត់ផ្គង់អគ្គិសនីឲ្យបានទូទាំងប្រទេសក្នុងតម្លៃសមរម្យនិងឲ្យមាននិរន្តរភាពសុវត្ថិភាពដែលធ្វើឲ្យងាយស្រួលដល់ការវិនិយោគនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិដើម្បីឆ្លើយតបតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាចក្ខុវិស័យអគ្គិសនីកម្ពុជាគឺធ្វើយ៉ាងណាឲ្យក្លាយជាអង្គភាពអគ្គិសនីដែលឈានមុខគេនៅព្រះរាជាណាចក្រកម្ពុជាដោយខិតខំបំពេញឲ្យបាននូវតម្រូវការនៃការប្រើប្រាស់ធម្មពលអគ្គិសនីនិងធ្វើឲ្យប្រសើរឡើងនូវគុណភាពនិងប្រសិទ្ធភាពនៃការផ្គត់ផ្គង់ជូនអតិថិជនក្រុមវិរិយអគ្គិសនីមួយក្រុមដារដឹកខ្ញុំថ្មមួយត្រូវការពេលវេលាពី8ទៅ10ឆ្នាំអញ្ចឹងអ្វីដែលយើងបានផ្លែផ្កាថ្ងៃនេះភ្លើងកាន់តែសបោស្ថិរភាពកាន់តែប្រសើរថ្លៃកាន់តែធ្លាក់ថយគឺដោយសារការប្រឹងប្រែងជាង10ឆ្នាំមុនអញ្ចឹងហើយនេះគឺជាអ្វីដែលប្រជាពលរដ្ឋលោកត្រូវចាំប្រទេសជាតិនេះចម្រើនលុះត្រាតែអគ្គិសនីគឺថាវាសបោបបោបំរើឲ្យគ្រប់វិស័យដែលគេត្រូវការទាំងជីវភាពរស់នៅទាំងសម្រាប់ផលិតកម្មទាំងអាជីវកម្មណាស់ណាហ្នឹងហើយហើយខ្ញុំជឿជាក់ថាវិស័យអគ្គិសនីនឹងរីកចម្រើនក្រោមការដឹកនាំរបស់ស្ថានភាពអាជីវកម្មរបស់អគ្គិសនីកម្ពុជាបន្តការលូតលាស់ទៅមុខនៅក្នុងឆ្នាំ2014ប្រាក់ចំណូលរបស់អគ្គិសនីកម្ពុជាគឺប្រមាណ747លានដុល្លារអាមេរិកប្រៀបធៀបទៅនឹងឆ្នាំ2004ដែលមានត្រឹមតែ103លានដុល្លារអាមេរិកប៉ុណ្ណោះចំណែកធម្មពលលក់នៅឆ្នាំ2014គឺ4097លានគីឡូវ៉ាត់ម៉ោងឯការបាត់បង់លើប្រព័ន្ធចែកចាយគឺប្រហែល 5% ដែលអត្រាបាត់បង់នេះមានការធ្លាក់ចុះបើប្រៀបធៀបទៅនឹងឆ្នាំ2004មាន 15% ក្នុងកំឡុងពេល10ឆ្នាំផលិតកម្មអគ្គិសនីមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងឆ្នាំ2004ប
្រភពផលិតកម្មអគ្គិសនីសរុបរបស់អគ្គិសនីកម្ពុជាមានអនុភាព164មេហ្គាវ៉ាត់និងថាមពលផលិត753លានគីឡូវ៉ាត់ម៉ោងមកដល់ឆ្នាំ2014អនុភាពផលិតបានកើនដល់1774មេហ្គាវ៉ាត់ដែល215មេហ្គាវ៉ាត់មានប្រភពផលិតមកពីប្រេងឥន្ធនៈ927មេហ្គាវ៉ាត់បានមកពីវារីអគ្គិសនី228មេហ្គាវ៉ាត់មកពីការដុតធ្យូងថ្មនិង401មេហ្គាវ៉ាត់នាំចូលពីប្រទេសជិតខាងជាមួយគ្នានោះដែរថាមពលផលិតសរុបបានកើនដល់4509លានគីឡូវ៉ាត់ម៉ោងដែល277លានគីឡូវ៉ាត់ម៉ោងបានមកពីចំហេះប្រេងឥន្ធនៈនិងបាយអូម៉ាស863លានគីឡូវ៉ាត់ម៉ោងបានមកពីធ្យូងថ្ម1841លានគីឡូវ៉ាត់ម៉ោងបានមកពីវារីអគ្គិសនីនិង1528លានគីឡូវ៉ាត់ម៉ោងបាននាំចូលពីប្រទេសជិតខាងដូចជាថៃវៀតណាមនិងឡាវតាមរយៈតង់ស្យុងខ្ពស់និងមធ្យមចាប់ពីឆ្នាំ2010ដល់ឆ្នាំ2014ការនាំចូលថាមពលអគ្គិសនីពីប្រទេសជិតខាងបានធ្លាក់ចុះពី 60% មកត្រឹម 30% នៃថាមពលផ្គត់ផ្គង់សរុបការធ្លាក់ចុះនេះបានបង្ហាញឲ្យឃើញពីឆន្ទៈរបស់អគ្គិសនីកម្ពុជាក្នុងការធ្វើឲ្យមានម្ចាស់ការក្នុងការផ្គត់ផ្គង់ថាមពលអគ្គិសនីក្នុងប្រទេសនិងបន្តកាត់បន្ថយការទិញថាមពលពីប្រទេសជិតខាងចាប់តាំងពីឆ្នាំ2011មករោងចក្រវារីអគ្គិសនីថ្មីនិងរោងចក្រអគ្គិសនីដាដោយស្យុងថ្មបានដាក់ឲ្យដំណើរការជាបន្តបន្ទាប់ក្រោមអធិបតីភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចាប់ផ្ដើមពីរោងចក្រវារីអគ្គិសនីកំចាយខេត្តកំពតដែលមានអនុភាព 194.1 មេហ្គាវ៉ាត់ក្នុងឆ្នាំ2012រោងចក្រវារីអគ្គិសនីគិរីរម្យ3ខេត្តកោះកុងចាប់ផ្ដើមដំណើរការជាមួយនឹងអនុភាព18មេហ្គាវ៉ាត់នៅឆ្នាំបន្ទាប់មករោងចក្រវារីអគ្គិសនីអតាយខេត្តពោធិ៍សាត់ក៏ត្រូវបានដាក់ឲ្យដំណើរការជាមួយអនុភាព120មេហ្គាវ៉ាត់រួមជាមួយនឹងរោងចក្រអគ្គិសនីដាល់ដល់ស្យុងថ្មទី1ខេត្តព្រះសីហនុមានអនុភាព100មេហ្គាវ៉ាត់ផងដែរក្នុងឆ្នាំ2014ក៏សម្រេចបាននៅរោងចក្រវារីអគ្គិសនីឫស្សីជ្រុំក្រោមខេត្តកោះកុងមានអនុភាព338មេហ្គាវ៉ាត់នឹងក្នុងឆ្នាំ2015វារីអគ្គិសនីតាតៃកោះកុងដែលមានអនុភាព246មេហ្គាវ៉ាត់ជាមួយនឹងរោងចក្រអគ្គិសនីដាដោយស្យុងថ្មទី2ខេត្តព្រះសីហនុមានអនុភាព270មេហ្គាវ៉ាត់ដែលត្រូវបានបញ្ចប់ការងារនិងត្រៀមរួចរាល់ក្នុងការដាក់ឲ្យដំណើរការក្រៅពីប្រភពផលិតខាងលើអគ្គិសនីកម្ពុជាក៏បានសាងសង់និងអភិវឌ្ឍប្រព័ន្ធខ្សែបញ្ជូននឹងចែកចាយបន្ថែមទៀតដូចជានៅដើមឆ្នាំ2000ខ្សែបញ្ជូនមានតែនៅក្នុងរាជធានីភ្នំពេញនិងនៅចន្លោះពីរោងចក្រវារីអគ្គិសនីគិរីរម្យ1មកភ្នំពេញដែលមានប្រវែង129គីឡូម៉ែត្រប៉ុណ្ណោះរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះអគ្គិសនីកម្ពុជាបានពង្រីកបណ្ដាញបញ្ជូននិងចែកចាយរបស់ខ្លួនទៅឲ្យប្រជាជននៅតាមតំបន់ជនបទដាច់ស្រយាលស្ទើរតែទូទាំងប្រទេសចាប់ពីឆ្នាំ2007មកខ្សែបណ្ដាញបញ្ជូនត្រូវបានសាងសង់រួចនិងដាក់ឲ្យដំណើរការជាបន្តបន្ទាប់ទី1ខ្សែបញ្ជូន115គីឡូវ៉ល់ពីព្រំដែនប្រទេសថៃមកខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងនិងខេត្តសៀមរាបទី2នៅឆ្នាំ2009ខ្សែបញ្ជូន230គីឡូវ៉ល់ពីព្រំដែនវៀតណាមកាត់តាមខេត្តតាកែវមកភ្នំពេញទី3នៅឆ្នាំ2011ខ្សែបញ្ជូន230គីឡូវ៉ល់ពីខេត្តតាកែវមកខេត្តកំពតទី4នៅឆ្នាំ2012ខ្សែបញ្ជូន230គីឡូវ៉ល់ពីភ្នំពេញទៅកំពង់ឆ្នាំង
ពោធិ៍សាត់និងបាត់ដំបងដែលធ្វើឲ្យប្រព័ន្ធបញ្ជូនអគ្គិសនីពីភ្នំពេញភ្ជាប់ជាមួយប្រព័ន្ធបញ្ជូនខេត្តភាគខាងលិចទៅជាប្រព័ន្ធជាតិបញ្ជូនអគ្គិសនីតែមួយទី5នៅឆ្នាំ2013ខ្សែបញ្ជូន230គីឡូវ៉ុលពីខេត្តកំពតមកខេត្តព្រះសីហនុនិងពីភ្នំពេញទៅខេត្តកំពង់ចាមបច្ចុប្បន្នអគ្គិសនីកម្ពុជាមានខ្សែបញ្ជូនប្រមាណ1300គីឡូម៉ែត្រនិងអនុស្ថានីយ៍ចំនួន22កន្លែងហើយមានខ្សែបញ្ជូនជាច្រើនទៀតកំពុងនឹងក្រុងសាងសង់បន្តទូទាំងប្រទេសបន្ថែមពីនេះខ្សែបណ្ដាញតង់ស្ទឹងមធ្យមនឹងទៀមសរុបប្រមាណ12000គីឡូម៉ែត្រនិងត្រង់ស្វ័រម៉ូទ័រចំនួន4500គ្រឿងសម្រាប់គ្រប់គងអគិសនីផ្ទាល់ដល់ប្រជាជនរស់នៅក្នុងតំបន់គ្រប់គ្រងរបស់អគិសនីកម្ពុជានិងទៅកាន់តំបន់ដទៃទៀតដោយប្រយោលតាមរយៈសេវាករឯកជនដែលធ្វើការចែកចាយអគិសនីបន្តបច្ចុប្បន្នមានភូមិជាង 60% ឬមានលំនៅឋានជាង 40%ទូទាំងប្រទេសដែលមានអគិសនីប្រើប្រាស់យើងមានខ្សែភ្លើងជាប់គ្នា3ដល់10ខែជាប់តែមួយ3ដល់10ខែអញ្ចឹងយើងឃើញថាដូចខ្ញុំបានជម្រាបបាញ់មិញខ្សែភ្លើង3ដល់10ខែនេះយើងមានអនុស្ថានីយ៍នៅតាមបណ្ដាខេត្តមួយចំនួនយើងបានរាយខ្សែភ្លើងចែកខ្សែចែកចាយខ្សែបញ្ជូនខ្សែចែកចាយទៅបណ្ដាភូមិទូទាំងប្រទេសបានរហូតដល់ 63% នៃផ្ទៃប្រទេសយើងទាំងមូលណានេះយើងក៏អញ្ជើញសប្ដាហ៍បើយើងធ្វើដំណើរពេលយប់ទៅខេត្តទៅអីយើងឃើញថាតាមផ្លូវជាតិសឹងតាកន្លែងណាក៏ឃើញភ្លើងដែរផ្លែផ្កាថ្ងៃនេះមួយចំណែកធំគឺបន្សល់ទុកពីរៀបច្បងយើងមកអញ្ចឹងហើយបានជាខ្ញុំសូមសង្កត់ធ្ងន់ថាជាបញ្ហាសំខាន់ណាស់ដែលมันអាចឆ្លោះបញ្ចាំងការវិវត្តការរីកចម្រើនបច្ចុប្បន្នដោយมันបានភ្ជាប់ទៅនឹងអតីតកាលនៃប្រវត្តិលំបាករបស់ប្រទេសកម្ពុជាយើងនោះទេវិស័យថាមពលការផ្ដល់អគិសនីទៅកាន់តំបន់ជនបទគឺជាគោលដៅចម្បងរបស់អគិសនីកម្ពុជាដោយអនុលោមតាមយុទ្ធសាស្ត្រនិងការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលកម្ពុជាអគិសនីកម្ពុជាបានតេទៀងនៅហេរញ្ញបទានអនទៀននិងហេរញ្ញទានឥតសំណងពីដៃគូអភិវឌ្ឍន៍នានាដើម្បីអនុវត្តគម្រោងការពង្រីកបណ្ដាញជនបទក្នុង15ខេត្តក្រុងជាមួយប្រវែងសរុបលើសពី6000យើងរួមគ្នាធ្វើកិច្ចការជាមួយរាជរដ្ឋាភិបាលក្នុងការតេទៀងជំការវិនិយោគផ្ទាល់របស់បរទេសរាប់ពាន់លានដុល្លារដើម្បីវិនិយោគវិរៈគិសនីខ្ជុំថ្មរបស់យើងអញ្ចឹងបានស្ថានភាពថ្ងៃនេះស្បិតបិទដែលកំណើនឡើង8 9ដងប្រៀបធៀបទៅ10ឆ្នាំមុនហើយយើងនៅតែមានលទ្ធភាពគ្រប់គ្រងបានដោយសារថាយើងបានប្រភពក្នុងស្រុកនេះជួយហើយយើងឈានទៅកាត់បន្ថយការពឹងផ្អែកវៀតណាមនិងថៃកាលមុនយើងពឹងផ្អែកវៀតណាមនិងថៃរយៈឆ្នាំ2008ថៃវៀតណាមផ្ដាច់គឺយើងងាប់ភ្លាមឥឡូវអត់ទេទោះបីជាថៃវៀតណាមផ្ដាច់យើងអាចលំបាកតិចតួចប៉ុន្តែយើងមានប្រភពរបស់យើងទុកអញ្ចឹងតំណែងតំណងពឹងផ្អែករបស់ប្រទេសប្រែខ្លាយបាត់ហើយប្រែខ្លាយពីការពឹងផ្អែកទាំងស្រុងទៅប្រទេសទៅជាការពឹងពាក់តំណែងតំណងប្រជាកម្មទៅវិញទៅមកហើយដែលជាការបន្ថែមឲ្យយើងទៅវិញទៅមកផ្ទុយពីការមុនយើងពឹងគេគឺតែគេកាត់គេចប់ហ្មងអញ្ចឹងនេះគឺជាការដណ្ដើមបាននៅឯករាជ្យធម្មពលមួយទន្ទឹមនឹងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអគិសនីខាងលើធនធានមនុស្សក៏ជាកត្តាសំខាន់មួយដែរដូច្នេះហើយអគិសនីកម្ពុជាបានសហការជាមួយស្ថាប័នជាតិនិងអន្តរជាតិដទៃទៀតក្នុងការបណ្ដុះបណ្ដាលជំនាញអគ្គិសនីនិងជំនាញពាក់ព័ន្ធមួយចំនួនទៀតដើម្បីបង្កើនចំណេះដឹងនិងបច្ចេកវិទ្យាថ្មីៗដល់និយោជិតអគ្គិសនីយើងមានលទ្ធភាពថ្មីក្នុងការធ្វើឲ្យអគ្គិសនីកម្ពុជាមានការរឹងមាំជាងមុនដោយសារភាពរឹងមាំផ្ទៃក្នុងនេះហើយធ្វើឲ្យយើងមានលទ្ធភាពងាកមកមើលបុគ្គលិករបស់យើងព្រោះបុគ្គលិកអង្គភាពមួយអាចទៅមុខបានទោះត្រាតែអ្នកធ្វើការអង្គភាពនឹងមានយើងហៅថាមានឆន្ទៈខ្ពស់មានការទួលខុសត្រូវខ្ពស់អញ្ចឹងទៅលទ្ធភាពនេះគឺធ្វើឲ្យយើងងាកទៅរកបង្កើនលទ្ធភាព
ទ្រទ្រង់បុគ្គលិកយើងរាប់ទាំងបុគ្គលិកដែលចូលថ្មីរាប់ទាំងអ្នកដែលធ្វើការចាស់ចាស់យូរហើយមាន7980អគ្គិសនីនៅភ្នំពេញគេថាប្រជាជននៅភ្នំពេញជាជនម្នាក់ជាងភ្លើងម្នាក់យ៉ាងណាក៏ទពក់ភ្លើងប្រើបានតាមចិត្តអត់បាច់ទៅណាទៅពួកឲ្យពួកខ្លួនឯងប្រើអីអីញ៉ែញ៉ាយយើងដឹងស្រាប់ហើយហើយរហូតដល់សប្តាហ៍នេះរៀបរយបានប៉ុណ្ណឹងគឺថានេះជាការខិតខំប្រឹងប្រែងរបស់មន្ត្រីរបស់យើងទាំងនៅក្រសួងកម្មុនឈ្មោះថាក្រសួងឧស្សាហកម្មរៃធម្មពលឥឡូវនៅសល់តែរៃធម្មពលហើយនឹងមន្ត្រីនៅអគ្គិសនីកម្ពុជានេះខិតខំប្រឹងប្រែងភាពរីកចម្រើននិងជោគជ័យដែលអគ្គិសនីកម្ពុជាទទួលបានមកទល់សប្តាហ៍នេះក៏ដោយសារការតស៊ូរបស់និវត្តជននិងការលះបង់របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការស្វែងរកសន្តិភាពជូនប្រជាពលរដ្ឋនិងប្រជាជនយើងខ្ញុំជាអ្នកដឹកនាំជំនាន់ក្រោយក៏ដូចសកលបច្ចុប្បន្ននឹងយកបញ្ហាហេតុរចនាសម្ព័ន្ធបឋមរបស់បងបងដែលបន្សល់ទុកពី30-40ឆ្នាំមុននោះមកអភិវឌ្ឍបន្តទៀតដើម្បីឲ្យប្រទេសកម្ពុជាយើងថ្ងៃមួយនោះយើងនឹងទៅទាន់ប្រទេសគេហើយឲ្យคลายទៅជាវិស័យធម្មពលមួយដែលអាចចូលរួមចំណែកកាន់តែប្រសើរក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់កម្ពុជាហើយរាល់បលិកម្មរបស់បងបងទាំងអស់មិនថាបងបងខ្លះដែលបានលាចាកលោកទៅហើយឬមួយក៏កំពុងនៅរស់ទេយើងបានកត់ត្រាទុកជាប្រវត្តិសាស្ត្រនៅក្នុងអង្គភាពនេះដើម្បីទទួលស្គាល់នៅការធ្វើវិភាគទានជាប្រវត្តិសាស្ត្រនេះជូនឲ្យមនុស្សចំនួនក្រោយអាចចងចាំនិងរៀនសូត្របានហើយសាយថ្មីរងទៀតសូមគោរពថ្លែងនៅការស្កោតសើដោយស្មោះអស់ពីចិត្តជូនចំពោះបងបងទាំងអស់ដែលមានវីរភាពខ្ពស់ក្នុងការកសាងវិស័យធម្មពលកម្ពុជាឲ្យដល់ពេលបច្ចុប្បន្នវឌ្ឍនភាពថ្ងៃនេះគឺមិនអាចផ្ដាច់ចេញពីវឌ្ឍនភាពនឹងការប្រឹងប្រែងរបស់បងបងដែលបានខិតខំពី30-40ឆ្នាំមុននោះឡើយបានជាយើងមានធ្វើពិធីហ្នឹងរំលឹកជួបជុំដើម្បីពាក់មេដាយជូនគាត់ណានេះជាវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃដែលរដ្ឋាភិបាលទទួលស្គាល់ថាគាត់មានស្នាដៃហើយក្រៅពីហ្នឹងគាត់ទាំងអស់សុទ្ធតែមានប្រាក់ចូលនិវត្តន៍ដោយសារកិច្ចខិតខំប្រឹងប្រែងរបស់និវត្តជនរួមទាំងថ្នាក់ដឹកនាំនិយោជិនកម្មករអគ្គិសនីចំនួនក្រោយមានការអភិវឌ្ឍនិងរីកចម្រើនហើយទទួលបានលទ្ធផលការងារដ៏ល្អដូចសប្តាហ៍ថ្ងៃនេះនៅថ្ងៃទី13ខែកក្កដាឆ្នាំ2015អគ្គិជាសមិទ្ធផលថ្មីមួយទៀតនឹងជាប្រវត្តិសាស្ត្ររបស់អគ្គិសនីកម្ពុជាបានលេចជារូបរាងឡើងក្រោមការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការតាមរយៈអាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីដែលជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមរយៈហេដ្ឋារចនាសម្ព័ន្ធនានាដែលបានលេចជារូបរាងឡើងជាបន្តបន្ទាប់ទាំងអគារប្រព័ន្ធបណ្ដាញអគ្គិសនីរោងចក្រផលិតអគ្គិសនីព្រមទាំងវារីអគ្គិសនីជាច្រើនត្រូវបានសាងសង់ឡើងដើម្បីជាប្រភពផ្គត់ផ្គង់និងបម្រើផលប្រយោជន៍ជូនសាធារណជនទាំងអស់នេះគឺជាទិសដៅដ៏សំខាន់មួយដែលអគ្គិសនីកម្ពុជាបានរៀបចំនិងអនុវត្តបានសម្រេចតាមយុទ្ធសាស្ត្រអភិវឌ្ឍន៍របស់ខ្លួន។